នេះសួស្តីពុកម៉ែបងប្អូនថ្ងៃនេះចង់ចែករំលែកតាក់ទងជាមួយនឹងគេហៅថាឡាន LC 80 series ដែលក្រុមការងារធ្វើប្រហែលថ្ងៃនេះហើយឲ្យរហស្សនាមថា Grandpa ធ្វើនោះធ្វើហើយហើយអ្វីដែលចង់បង្ហាញពុកម៉ែបងប្អូនតាក់ទងជាមួយនឹងការវះកាត់គេហៅថាផ្នែកដែលទើសសម្រាប់បងប្អូនដែលស្រឡាញ់កង់ធំ តែអត់ចង់លើកកម្ពស់ឲ្យខ្ពស់ដើម្បីញាត់កង់ធំគាត់នៅតែរក្សាទម្រង់ស៊ីនឬសស៊ីនបូមស៊ីនដដែលតែគាត់ស្រឡាញ់កង់ធំចង់ធ្វើម៉េចញាត់កង់ធំនឹងឲ្យចូលអញ្ចឹងជំរើសមានសម្រាប់ពុកម៉ែបងប្អូនហើយនេះជាការបង្ហាញវីដេអូសម្រាប់ពុកម៉ែបងប្អូនដែលស្រឡាញ់គេហៅថាទៀបដដែលតែចង់បានកង់ធំពីរបៀបការកាត់វះហើយនឹងផ្សារផ្ចិតចូលវិញដោយពុកម៉ែបងប្អូនឃើញអញ្ចឹង សាច់ហ្នឹងយើងកាត់វាចោលហើយយើងជ្រឹបយកអណ្ដាតវាមកផ្សារប៉ះឡើងវិញមកហើយអ្វីដែលចង់បង្ហាញបន្ថែមអាផ្នែកធ្នឹមមុខនេះគឺយើងកាត់ចឹងយើងកាត់ដល់ពេលកុំឲ្យកង់វាបត់មកវាទើសអាកន្លែងហ្នឹងគឺកង់បត់ដុសដឹងតែទើសហ្មងហើយទីទៀតនឹងមួយខាងទៀតដែលអត់តន់កាត់ដើម្បីឲ្យពុកម៉ែបងប្អូនមើលទៅងាយយល់ថាវាមានភាពខុសគ្នាមិនឃើញទេឃើញទេឃើញទេចង់បង្ហាញអញ្ចឹងអញ្ចឹងអាចមើលវីដេអូនឹងបាន OK អរគុណមានតែប៉ុណ្ណឹង។